ជំន ्रिय បសួរបងប្អូនទាំងគ្នាស្វាគមន៍មកកាន់បងសែនប្រឡាក់បាទឥឡូវហ្នឹងថ្ងៃទី11ខែ10បងប្អូនហើយខ្ញុំមានដំណឹងល្អមកប្រាប់បងប្អូនគឺដំណឹងល្អនេះគឺតាំងពីថ្ងៃទី7ខែ10អញ្ចឹងដំណឹងល្អនេះគឺដំណឹងពីអ្នកចង់ដាក់ពាក្យមកសហរដ្ឋអាមេរិកនេះតាមរយៈ DV Lottery គឺគេចាប់បានបានហើយយេអញ្ចឹងបងប្អូនណាមានកម្រងមានដំណងចង់ដាក់ពាក្យគឺអាចដាក់បានចាប់ពីថ្ងៃទី7ខែ10រហូតដល់ ខែ11ថ្ងៃទី10អូខេបងប្អូនអញ្ចឹងគេមានរយៈពេល1ខែហើយយើងដាក់ពាក្យបើស្អើបងប្អូនចង់ដាក់ពាក្យអាចចាប់តាមដាក់ទីឥឡូវហ្នឹងបានអូខេហើយខ្ញុំនឹងព្យាយាមធ្វើវីដេអូរបៀបដាក់ពាក្យហ្នឹងបងប្អូនគឺខ្ញុំអាចទៅមើលមុនមកបានតែខ្ញុំនឹងព្យាយាមធ្វើឲ្យបងប្អូនថាគេដាក់ពាក្យម៉េចអូខេគឺអាហ្វមໃຄហីគឺមិនបែងໃຄទេមិនបែងប្រភេទទេគឺហើយហើយបងប្អូនអាចដាក់ពាក្យខ្លួនឯងបានសម្រាប់អ្នកអត់ចេះអង់គ្លេសអាចសួរអ្នកគៀនជិនបានគឺអត់អ ដែលឲ្យតាន់ផុតអាយុអូខេបាទស្អាតចិត្តផុតបន្តឲ្យទៅកុំឲ្យវេទនាពេលក្រៅបើស្អាតគេរើសយើងទី2គឺរូប6គុណ6បងប្អូន6គុណ6បេក្រោនពណ៌សអារូបត្រូវថតឲ្យច្បាស់បើស្អាតបងប្អូនថតនៅណាកាត់អាចទៅរោជាងថតបានប្រាប់ទេថាថតរូបរបៀបដាក់ DV Lottery មកអាមេរិកនេះគេនឹងថតបេក្រោនពណ៌សអញ្ចឹងតែទំភំគឺ6គុណ6ហើយមួយទៀតគឺយើងត្រូវរៀនចាប់ឆ្នាំទី12បងប្អូនរៀនចាប់ឆ្នាំទី12ក្នុងករណីបងប្អូនដែលរៀនឲ្យ រៀនមិនទាន់ចាប់កំពុងតរៀនណាបងប្អូនដាក់ក៏បានដែរចាំចាប់ទី12ចាំយើងដាក់តែបើសិនបងប្អូនរៀនអត់ចាប់ទី12អត់បានរៀនទេឈប់រៀនហើយគឺគេមានអ অপ សិនមួយទៀតគឺឲ្យគេគេសុំក្រដាស់បញ្ជាការងាររបស់យើងនិយាយទៅគឺប័ណ្ណប្រសោតយើងធ្វើការក្រុមហ៊ុនណាមួយរយៈពេល2ឆ្នាំប័ណ្ណប្រសោតហ្នឹងអាចយកមកបិញហ្វមបានគឺគេអាចយកបានដែរតែញោមអត់ដឹងថាគេត្រូវឬការងាររបៀបណាការងារធំបណាតូចបណាញោមអត់ដឹងដែរអញ្ចឹងខ្ញុំគ្រាន់តែប្រាប់បងប្អូនថាគេអាច សង្ឃឹមថាអាបងប្អូនអញមើលយល់បើមើលអត់យល់អាចតែមើលវីដេអូនេះផ្សេងទៀតបានខ្ញុំគ្រាន់តែចង់ចិញ្ចឹមមកពៀនបងប្អូនប្រាប់ថាដល់ខែដល់ថ្ងៃដាក់ឆ្នោតហើយចាប់បានបាត់ពួកអងគ្នាមកកែលោបានមកនៅស្រុកនេះទៅអាចអាចជីភីវិញវិញធូរជាងមុនអីចឹងឡានញ៉ាំខ្ញុំគ្រាន់តែចង់និយាយទេបើស្ថាបនាប្រៀបធៀបទៅគឺខ្ញុំនឹកឃើញថាវាអត់អត់អត់បើស្ថាបនាបងប្អូនមានការងារធំដុំនៅខ្មែរបាច់មកក៏បានហើយអូខេបើស្ថាបនាអ្នកអ្នកអត់សូវមានការងារធ្វើនៅ អ่าប្របាយអាចផ្សាក់មកនៅនេះបានតាមរយៈការដាក់ដាក់ពាក្យហ្នឹងអូខេអញ្ចឹងយើងទៅមើលវីដេអូរបស់យើងថាយើងធ្វើអូខេបាយតោះយើងមកមើលថារបៀបគេដាក់ស្នោតមកអាមេរិកគេបំពេញហ្វមរបៀបម៉េចហើយហ្នឹងហើយអឺខ្ញុំសូមបញ្ជាក់បងប្អូនសិនថាក្នុងម្នាក់ដាក់បានតែម្ដងទេក្នុងមួយឆ្នាំអញ្ចឹងក្នុងមួយឆ្នាំគេលេងម្ដងអូខេបើសិនបងប្អូនដាក់ពីរដងគេនឹងកាត់អឺឈ្មោះបងប្អូនចោលដោយស្វ័យប្រវត្តិអញ្ចឹងបើសិនយើងដាក់ឆ្នាំនេះអត់ជាប់យើងទៅដាក់ឆ្នាំក្រោយមួយទៀតចាំដាក់ឆ្នាំ អឺហ្នឹងហើយនេះជាលើកទី1របស់ខ្ញុំដែលធ្វើហ្វមនេះខ្ញុំមានធ្វើខ្ញុំក៏ណាស់ធ្វើវីដេអូនេះដើម្បីឲ្យប្រាប់បងប្អូនហើយជាវីដេអូទី1ដែលខ្ញុំធ្វើឲ្យតកតងនឹងរបៀបដាក់ពាក្យមកអាមេរិកយ៉ាងដែរអញ្ចឹងយើងទៅមើលទៅអស់គ្នាថាគេពេញអីខ្លះអូខេមើលត្បូងយើងចូលមកខ្ញុំបើកនេះធម្មសិនយើងត្រូវការចូលទៅគេរបស់គេហ្នឹងសិនហើយជម្រាបបងប្អូនថាគេ website គឺព្រីគុំគុំទៅចាញ់បោកគេក្នាក់គិតលុយគិតកាក់អីគឺយើងអាចពេញខ្លួនឯងបានទេខ្ញុំគិតថាវា ជាអង okay? ់គ even... uh, ្ល Hijafi... េសតិចត okay. okay. ិចឬក៏អ្នកចេះសោះអាចសួរអ្នកគៀនគៀនគេចេះតិចតិចបានឲ្យគេជួយបំពេញឲ្យបងប្អូនអគុយមើលគេតើអូខេឥឡូវយើងមកចូលមើលចូលទៅ website របស់អ្នកគ្នារបៀបខ្ញុំចូលគឺខ្ញុំវាយថា D V program អូខេបងប្អូន DV program ចប់គ្នា P R O G R A M . state s t a t e . gov gov អូខេបងប្អូនវាយបែបនោះ dvprogram.state.gov ឬក៏បងប្អូនអាចវាយខាងក្រោមនេះបាន electronic diversity visa program នេះបានអូខេបងប្អូនឥឡូវយើងចូលចូលវាទៅ inter វាព ோம் អូខេបងប្អូនកាលណាយើងចូលមកហើយវានឹងចេញទៅពណ៌នេះឲ្យយើងគេដាក់ថា welcome បងប្អូនហើយកាលថ្ងៃនេះគឺគេប្រាប់បងប្អូនថាឆ្នាំនេះគេចាប់ផ្ដើមលេងពីថ្ងៃណាហើយផុតកំណត់ថ្ងៃណាអញ្ចឹងខ្ញុំប្រាប់បងប្អូននេះគេចាប់ផ្ដើម dv.dv 2022ហ្នឹងគឺចាប់ផ្ដើមពីម៉ោង12 pm ខែ10ថ្ងៃទី7 2020ផតកណាត់ថ្ងៃទីផតកណាត់ម៉ោង12 pm ខែ11ថ្ងៃទី10 2020អូខេបងប្អូនអញ្ចឹងយើងមានរយៈពេលប្រហែលជា1ខែដើម្បីដាក់ដាក់ពាក្យហ្នឹងឥឡូវវីដេអូដែលខ្ញុំកំពុងថើទីថ្ងៃទី11បងប្អូនអញ្ចឹងគេចាប់ប្រាប់ពីថ្ងៃតាំងពីថ្ងៃទី7មកខែ10ឥឡូវយើងវីដេអូនេះធ្វើថ្ងៃទី11ខែ10អញ្ចឹងយើងមានរយៈពេលជិត1ខែដែរអូខេបងប្អូនអញ្ចឹងកន្លែងនេះ គ yes. okay. so, like so, rat... ឺ interaction គឺអារបៀបគេប្រាប់ណែនាំការដាក់ពាក្យរបស់យើងអញ្ចឹងយើងបងប្អូនជាអង្គលេងយើងបងប្អូនចូលតែមើលទៅដើម្បីឲ្យយល់បានច្រើនជាងនេះអូខេកន្លែង follow interaction នេះគឺគេដាក់រូបរូបថតរបស់យើងមានរបស់យើងរូបថតដែលឧទាហរណ៍ថាយើងត្រូវថតរូបមុខដើម្បីឲ្យគេគេយកបងប្អូនអញ្ចឹងយើងចុចទៅមើលមើលថារូបថតរបៀបមុខដែលបងប្អូនត្រូវថតឲ្យគេហ្នឹងយើងចុចកន្លែងហ្នឹងសាកទៅមើលទៅហ្នឹងហើយកាលណាបងប្អូនចុចកន្លែងហ្នឹងមកឲ្យ បងប្អូននឹងឃើញមានរូបថតដែលគេដាក់ជាគំរូឧទាហរណ៍ឲ្យបងប្អូនមើលគឺ background បសរូបថតច្បាស់អញ្ចឹងទំហំវាគឺ6 * 6បងប្អូនគឺ600 pixels * 600 pixels បើសិនណាបងប្អូនអាចដឹងថតខ្លួនឯងទេថតដាក់ត្រូវទេបងប្អូនអាចទៅឲ្យជាងថតគេថតឲ្យបានปรับគេថាថតសម្រាប់ដាក់ដាក់ឆ្នាំអាមេរិកអញ្ចឹងទៅគេដឹងហើយអូខេករណីយើងថតគាត់ថតឲ្យហើយយើងយក file ហ្នឹង download ចូលទុកក្នុង computer ឬក៏ក្នុងទូរស័ព្ទអញ្ចឹងទៅ តាមបាយអានេះគឺក្នុងការពេញហ្វមព្រោះយើងពេញអនឡាញអូខេបកត្រឡប់តក្រោយវិញអូខេចូលទៅដាក់ការកលែងពេញហ្វមបងប្អូនគឺកលែងនេះកលែង Begin Entry នេះបងប្អូនចុចទៅគឺដល់កលែងពេញហ្វមបាត់ហើយអូខេយើងចែកចូលទាំងអស់គ្នាហ្នឹងហើយយើងចុចចូលហើយអញ្ចឹងបងប្អូនត្រូវមើលកលែងថែមអា Estimate នេះសិនកលែងនេះគឺຕົកគេຕົកម៉ោងឲ្យយើង30នាទីទៀតដើម្បីពេញហ្វមហ្នឹងអញ្ចឹងបងប្អូនត្រូវត្រៀមអា Passport ជាតិខ្លួនហើយដើម្បីវាយលេខ Passport ចូល โอเคអញ្ចឹងយើងចាប់ដាក់បំពេញទាំងអស់នេះដបងមកចុចមកចូលមកវាមានកន្លែងបៃតងនេះយើងវាយឲ្យអាសដល់ចូលបងប្អូនដើម្បីបញ្ជាក់ថាយើងមិនជារ៉ូបូតមិនជាកិលិយយន្តមនុស្សយន្តកិលិយយន្តអូខេវាយទៅអាសប៊ីលេខ3 CPSMB អូខេបងប្អូនវាយយើងទៅចុច submit ហ្នឹងហើយបងប្អូនកាលណាចុច submit ហើយវានឹងចេញ form ឲ្យយើងបំពេញឯងបងប្អូនគឺញោមអោសឲ្យមើលសិនថាវាច្រើនប៉ណ្ណាគឺពីលើនេះមករហូតដល់ក្រោមនេះបងប្អូន ដល់ក្រោមនេះគឺអស់ហើយអញ្ចឹងយើងសូមពេញទាំងអស់គ្នាថាគេពេញឲ្យខ្លះអូខេមុនដំបូងគឺគេដាក់ថាលេខ1 name លេខ1 name គឺ last name family name គឺឈ្មោះត្រកូលរបស់យើងខ្ញុំដាក់ត្រកូលថាត្រកូលត្រកូលអីដាក់ត្រកូល P O N G អញ្ចឹងមកត្រកូលផងហើយក្រោយ first name នេះគឺឈ្មោះរបស់យើងផងភីអញ្ចឹងមក ហើយកន្លែង middle name នេះគឺឈ្មោះកណ្ដាលរបស់យើងបើយើងមានយើងដាក់យើងមិនមានទេយើងចុច no កន្លែងនេះ no middle name តិចកន្លែងនេះមកបងប្អូនអូខេចូលមកលេខ2លេខ2គឺ gender គឺភេទប្រុសឬកាស្រីដាក់មកតិចឲ្យគេមក male male ប្រុស male អូខេតិចកន្លែងហ្នឹងមកប្រុសស្រីតិចឲ្យមកហើយកន្លែងនេះគឺថ្ងៃខែឆ្នាំកំណើតរបស់យើង date គឺខែមុនបងប្អូននេះគេដាក់ខែមិនអូទាហរណ៍ថាខ្ញុំកើតខែ12 ថ្ងៃទី10ចឹងមក1900 97ចឹងមកអូខេហើយខែឆ្នាំកណាត់អូខេចូលដល់លេខ4ខ្លឡៃនេះគេសួរយើងថាកាត់ដល់ស្រុកណាខេត្តណាបងប្អូននេះអញ្ចឹងខ្ញុំកាត់ដល់សិពោលូនខ្ញុំដាក់ថាសិពោលូនសិពោលូនចឹងមកសិពោលូនអូខេចូលដល់លេខ5 គឺ country គឺការទៅប្រទេសណាបងប្អូនការទៅខ្មែរដាក់ខ្មែរស្លិច lain ហ្នឹងមកយក Cambodia Cambodia អូខេបងប្អូនអានេះកើតនៅភូមិណាអីណាអានេះការទៅប្រទេសណាអូខេបងប្អូនលេខ5ណាជិះដល់លេខ6លេខ6នេះបងប្អូនបាច់ធ្វើអីទេគឺប្រទេសយើងគឺ eligible គឺគេឲ្យលេខឆ្លោតហ្នឹងឯងបងប្អូនបាច់មិនបាច់ទៅរើសអីវាទេលេខ6នេះគឺសម្រាប់ប្រទេសដែលគេអនុញ្ញាតឲ្យលេខឆ្លោតហ្នឹងណា ចឹងកន្លែងនេះវាយក Yes គេត្រូវហើយបងប្អូនគឺមិនបាច់ធ្វើអីទេអូខេចូលដល់លេខ7គឺ passport passport កន្លែងនេះគឺយើងពេញព័ត៌មាន passport របស់យើងគឺកន្លែង name on passport ចឹងឈ្មោះនៅលើ passport ហ្នឹង passport ហ្នឹងឈ្មោះណាគេ passport យើងឈ្មោះអីយើងដាក់នៅឈ្មោះដែលថាក្នុងក្នុង passport ហ្នឹងដាក់ឈ្មោះអីដាក់ឈ្មោះហ្នឹងមកឧទាហរណ៍ passport ខ្ញុំឈ្មោះអឺមិនខ្ញុំដាក់ឈ្មោះតកូលនេះតកូលមុនផងស្គាត់មកឈ្មោះយើង p I middle name មានអត់បាទមានទេចុច no នេះមក no middle name អូខេអូខេបន្តមកទៀតគឺកន្លែងនេះ passport number គឺលេខ passport របស់យើងបងប្អូនមានលេខ passport បងប្អូនបងប្អូនមើលហើយដាក់វាយចូលក្នុងហ្នឹងទៅនេះជាឧទាហរណ៍លេខ passport ខ្ញុំនេះជាឧទាហរណ៍លេខ passport ខ្ញុំខ្ញុំវាយចូលក្នុងហ្នឹងអូខេបន្ទាប់មកកន្លែងនេះ passport expiration number គឺថ្ងៃផុតកំណត់ passport របស់យើងអញ្ចឹង បើសិនជាបងប្អូនប៉ াস ផอร์ตបងប្អូនជិតអស់អាយុហើយនៅសល់មួយខែតតឲ្យហើយទៅដើម្បីកុំឲ្យពេលធានាពេលក្រោយឧទាហរណ៍បើសិនជាយើងជាប់ឆ្នោតយើងពិបាកតតយយញ៉ៃទៀតអញ្ចឹងប៉ াস ផอร์ตរំតែគេប្រកាសលទ្ធផលវាច្រើនខែដែរអូខេអញ្ចឹងបងប្អូនប៉ াস ផอร์ตបងប្អូនត្រូវមានអាយុអញ្ចឹងកាលនេះយើងត្រូវពេញថ្ងៃផុតកណត់ប៉ াস ផอร์ตយើងថ្ងៃអស់អាយុអញ្ចឹងឧទាហរណ៍ថាប៉ াস ផอร์ตខ្ញុំអស់អាយុខែ7ថ្ងៃទី2 2021អញ្ចឹងមកអូខេបន្តពី កំពពេញថ្ងៃផុតថ្ងៃអស់អាយុប៉ াস ផอร์ตហើយកាលនេះគឺយើងចឹកយកកម្ពុជាមកកាលនេះមិនដឹងថាគេដាក់ថាអីគេកាលនេះគឺប្រហែលជាប៉ াস ផอร์ตយើងប្រទេសណាហ្នឹងបងប្អូនដាក់កម្ពុជាហើយកាលនេះគឺសម្រាប់អ្នកអត់មានប៉ াস ផอร์ตកាលនេះគឺខ្ញុំអត់ដឹងច្បាស់ដែរសម្រាប់អ្នកអត់មានប៉ াস ផอร์ตគេសួរថាហេតុអីបានយើងអត់កាន់ប៉ াস ផอร์ตអញ្ចឹងណាចឹងកាលនេះខ្ញុំអត់អត់អត់បានធ្វើអីទេយ៉ាងនេះយើងຕົកចោលអញ្ចឹងមកយើងនិយាយពីអ្នកមានប៉ াস ផอร์ตអូខេ ចឹងយើងរំលង lain ដល់ចាល់1បន្ទាប់មកលេខ8គឺ ફોરો ចាប់ដាក់រូបថតរបស់យើងបងប្អូន lain នេះគឺជា instruction គេយើងអាចចូលទៅមើលថារូបយើងត្រឹមខ្នាតអត់ lain ហ្នឹងបានអញ្ចឹងយើងចូលទៅ lain នេះ choose no photo ដើម្បីទៅយករូបថតរបស់យើងមកដាក់អញ្ចឹងយើងចូលទៅនេះជារូបថតឧទាហរណ៍របស់ខ្ញុំគឺទំហំ600 * 600 pixels យើងបានរូបហើយណា បន្តពីបានរូបនឹងរួចមកដល់កន្លែងនេះគឺ mailing address line 9បងប្អូន mailing address អញ្ចឹងបងប្អូនពេញទៅគឺខ្ញុំចាប់ដាក់បំពេញពី address line 1នេះក៏បានណាខ្ញុំដាក់ថាភូមិខ្ញុំគីឡូ13អញ្ចឹងមកគីឡូ13អូខេកន្លែងសេរីនេះបងប្អូនមានភូមិហីដាក់ច្បាស់លាស់ឲ្យគេក៏បានដែរបំពេញគ្រប់នោះក៏បានតែខ្ញុំបំពេញបែបនេះបែបជាគេមើលដឹងហ៎តライン1ហើយកន្លែងសេរីនេះខ្ញុំដាក់សាំប៉ោលូនអញ្ចឹងមកសាំប៉ោលូន sample lu ចាំមកហើយខាងនេះអា district នេះខ្ញុំដាក់អាប័ណ្ណតំបង province អញ្ចឹងមកប័ណ្ណតំបងសេត្រូវសេខោហ្នឹងប័ណ្ណតំបង province អូខេអូទាហរតប៉ាណាំងតោហើយខាងនេះអា postal code នេះអា zip code នេះគឺលេខប្រៃសណីលេខអា code ប្រៃសណីរបស់ប្រទេសយើងអញ្ចឹងបាទបងប្អូនដឹកបងប្អូនដាក់តើបើមិនអត់ដឹកទេដាក់ no ណា no postal code ឬក៏ zip code ហ្នឹងមកអូខេចុចខាង no នេះណា ປະຕມາរដ្ឋ <Dartmouth> ប okay? ្រទេសມາກຳປູເຈຍ Cambodia โอเคបងប្អូនກຳປូរជាបន្ទាប់មកទៀតដាក់លេខ10គេສୂ່ថារាល់ថ្ងៃយ៉ាងនេះយើងຮູ້នៅនៅណាបងប្អូននៅប្រទេសណាអញ្ចឹងបើយើងធ្វើការប្រទេសໄທយើងដាក់ប្រទេសໄທបើមិនដូច្នេះយើងអត់តើណាជាងនៅខ្មៃយើងដាក់ກຳពុជាអូខេឬ Cambodia โอเคយើងរកកម្ពុជាឲ្យបន្ទាប់មកគឺលេខទូរស័ព្ទបងប្អូនលេខទូរស័ព្ទយើងឧទាហរណ៍ថាលេខ012 23 5367អញ្ចឹងមកលេខទូរស័ព្ទបងប្អូនណាបន្ទាប់ពីលេខទូរស័ព្ទហាយកន្លែងនេះ email address អញ្ចឹងកន្លែងនេះខ្ញុំសនសូមបងប្អូនថាឲ្យប្រើ email address ណាដែលយើងប្រើរាល់ថ្ងៃដែលគេផ្ញើអីមកយើងអាចឆែកដឹងព្រលឹមព្រលឹមអូខេបងប្អូនកុំឲ្យប្របាក់វេទនាបើមិនចឹងជាប់យើងអាចដឹងយើងអីអញ្ចឹងណាគេផ្ញើអីមកយើងអាចដឹងអញ្ចឹងណាឧទាហរណ៍អញ្ចឹង ខ្ញុំគ្រាន់តែប្រាប់បងប្អូនថាបើសិនជាយើងប្រើអ៊ីមែលអេដ្រេសយកអ៊ីមែលអេដ្រេសណាស់ដែលយើងប្រើរាល់ថ្ងៃអូខេខ្ញុំបពេញអ៊ីមែលអេដ្រេសនេះសិន579 @ hotmail.com អូខេ B គេឲ្យ confirm អ៊ីមែលអេដ្រេសចឹងយើងវាយអ៊ីមែលអេដ្រេសដើមមកដើម្បីបញ្ជាក់ โอเคបន្ទាប់ពី email address រួចដល់លេខ13បងប្អូនដល់លេខ13 13នេះគឺកម្រិតវប្បធម៌របស់យើងបងប្អូនយើងចាប់អីគេយើងដាក់មកនេះក្នុងក្នុងហ្នឹងចាប់ទី12 13ដាក់មកខ្ញុំមិនដឹងថាអាក្នុងនេះបងប្អូនយកទៅប្រើខ្លួនឯងក្នុងនេះមុខវិជ្ជាអីខ្លះចប់ណីណាខ្លះប៉ុន្តែក្នុង form របស់គេគេឲ្យរើសពី12តទៅបងប្អូនដាក់ទី12តទៅអូខេអាហ្នឹងឧទាហរណ៍នេះខ្ញុំរើសមិន12ខ្ញុំរើសឧទាហរណ៍មុខជំនាញនេះខ្ញុំចាប់ high school high school degree ចា ខ្ញុំចាប់អានេះចាស់អូខេកន្លែងនេះគឺចាប់ពី12ឡើងតទៅបងប្អូនកន្លែងណាបងប្អូនដឹងណាកន្លែងណាចាប់ពី12ឡើងតទៅបងប្អូនឯរើសខ្លួនឯងបានបើទាស់ហើយនេះខ្ញុំរើសអានេះអូខេបន្ទាប់មកក្នុងកន្លែងនេះបងប្អូនកន្លែងនេះក្នុងករណីដែលយើងរៀនអត់ចាប់ទី12យើងឈប់រៀនឲ្យហើយបងប្អូនគឺគេមានលីងនេះឲ្យមួយបងប្អូនលីងនេះសម្រាប់ចូលតើបញ្ជាក់គេថាយើងមានប័ណ្ណពិសោធន៍ធ្វើការក្នុងក្រមហ៊ុនក្រមហ៊ុនណាមួយរយៈពេល2ឆ្នាំអូខេបងប្អូន យើងអាចយកយកក្រដាស់ដែលបញ្ជាក់ពីប័ណ្ណវិស័យយើងធ្វើការក្នុងក្រុមហ៊ុនណាមួយពីឆ្នាំដល់អាចទៅពេញក្នុងនេះបានទៅបញ្ជាក់ប្រាប់គេបងប្អូនកន្លែងនេះប្រហែលជាអ៊ីចឹងនេះកន្លែងគេដាក់នេះគេដាក់ require at least 2 years of training or experience to qualify អញ្ចឹងកន្លែងនេះអាចបងប្អូនអាចសូមក្រដាស់ពីក្រុមហ៊ុនបងប្អូននេះដែលបងប្អូនធ្វើការរយៈពេលលើពីឆ្នាំដល់ទៅយកអាចមកពេញលេខនេះបានប្រហែលជាអ៊ីចឹងអូខេ តទៅទៀតតែបងប្អូនរៀនចាប់ទី12ហ្នឹងបាច់ភ័យគឺរើសពួកនេះណាមួយបងប្អូនរើសណារើសទៅស្រេចតាមកម្រិតវត្តប្រធមបងប្អូនដែរបងប្អូនណារៀនចាប់មកអូខេតមកទៀតលេខ14អានេះ스테តរបស់យើងគឺគឺយើងរៀបការណាបងប្អូនបើយើងអត់បានរៀបការទេយើងដាក់អានមេរីនេះមកបើយើងរៀបការហើយចុចកន្លែងរៀបការទៅហើយកន្លែងនេះលេខ15គឺចំនួនកូនបើបើសិនជាយើងរៀបការយើងមានកូនមួយណេះយើងដាក់លេខទៅដោយថាកូន4ណេះដែលលេខ4ទៅ តែបើយើងអត់តរៀបការទេអានមេរីតនេះយើងអត់មានកូនទេយើងដាក់លេខ0ទៅអូខេបងប្អូនអញ្ចឹងខ្ញុំគិតថាចប់ហើយគឺអស់ហើយគឺបន្ទាប់ពីយើងពេញអស់ហើយយើងត្រួតផលិតខ្លួនឯងម្ដងទៀតថាមានអ្វីណាខុសត្រូវអត់ផលិតមើលឲ្យចប់ហើយយើងចុច continue អូខេបងប្អូនចុច continue អញ្ចឹងខ្ញុំសូមបញ្ជាក់ឲ្យនេះម្ដងទៀតបងប្អូនកន្លែងនេះយើងបំពេញ form ឲ្យអស់ហើយណាខ្ញុំសង្ឃឹមថាបន្ទាប់ពីបងប្អូនបំពេញ form នេះអស់ហើយបងប្អូនចុច continue ទៅ វានឹងចេញផ្ទៀងមួយទៀតឲ្យបងប្អូនស្បខ្ញុំឡើយនេះស្បផ្ទៀងមួយទៀតបងប្អូនចេកខនទਿយូនេះទៅវាចេញផ្ទៀងប្រាប់ពីលេខកូតសម្រាប់យើងយកទៅឆែកលទ្ធផលថ្ងៃដែលគេចេញលទ្ធផលអូខេបងប្អូនខ្ញុំនឹងដាក់រូបឲ្យមើលគឺរូបរបៀបនេះគឺគេនឹងប្រាប់ថាឈ្មោះនេះឈ្មោះនេះលេខកូតនេះឲ្យបងប្អូនត្រូវសាវលេខកូតនឹងຕົកឬក៏ថតຕົកឬក៏ព្រីនຕົកជាกระดาษក៏បានដែរអូខេដើម្បីដល់ថ្ងៃគេឆែកថ្ងៃណាយើងយកលេខកូតនោះទៅ ចូលក្នុង link គេដើម្បីវាយបចូលទៅដើម្បីដឹងថាយើងជាប់ឬក៏ធ្លាក់គេអាចមានផ្ញាសាមកឲ្យប្រាប់ថាអ្នកឯងជាប់ឬក៏ធ្លាក់ទេគេអាចមានផ្ញាសាឲ្យប្រាប់ឲ្យយើងទេគឺយើងត្រូវយកទៅ check ខ្លួនឯងលេខ code ហ្នឹងណាគេអាចផ្ញើគឺដោយសារតែមាន website ដោយថា website ពួកបោកប្រាស់យល់លុយយល់អីចឹងណាគេខ្លាចយើងចាញ់បោកចឹងទៅបានគេឲ្យយើងទៅយកទៅ check ខ្លួនឯងអូខេបងប្អូនអញ្ចឹងសរុបមកគឺបងប្អូនពេញអស់ហើយ check continue ទៅវាចេញនឹងវានឹងចេញផ្ទាំងនឹងបងប្អូនមកបងប្អូនអាចមើលយល់ copy link នឹងទុកថ្ងៃទីដែលថាគេដាក់ឲ្យមកត្រូវ check ថ្ងៃណាថ្ងៃណាបងប្អូនអាចមើលទៅថតទុកខ្លួនឯងទៅហើយ complete save ព័ត៌មានឲ្យបងប្អូនពេញហ្នឹងណាលេខកូដលេខអីណា save ទុកឲ្យស្អាត print ទុកឲ្យស្អាតដើម្បីថ្ងៃផុតកំណត់ថ្ងៃប្រកាសថ្ងៃណាបងប្អូនអាចយកទៅទៅឆែកមើលបានអញ្ចឹងកាលណា check continue នេះទៅ link ចេញមកគេប្រាប់ហើយថ្ងៃណាថ្ងៃណាត្រូវ check អីបងប្អូនមើលទៅបងប្អូនអាចដឹង check continue ហ្នឹងហើយបងប្អូនអាចសួរគេអ្នកជិតដឹងថា chình ngày nào ngày nào á bạn bốn អាចមើលខ្លួនឯងណាឲ្យគេមើលអោយហ្គេសង្ឃឹមថាវីដេអូនេះបងប្អូនអាចនឹងមើលយល់ហើយអាជូនពោអ្នកចង់មកអាមេរិកឲ្យជាប់ឆ្នោតមកបានច្រើនអ្នកទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាវីដេអូនេះអាចយកទៅមើលហើយអាពេញបានបែបហ្នឹងវាមើលវីដេអូខ្ញុំបងប្អូនអាចអត់យល់បងប្អូនអាចទៅមើលវីដេអូបងសំអាតឬក៏វីដេអូអ្នកណាខ្មែរយើងគាត់និយាយខ្មែរហើយគាត់អាចចេញវីដេអូមុនខ្ញុំអីបងប្អូន See you in America okay បងប្អូនសុកស្បាយបងប្អូនបាយកុំភ្លេច like comment subscribe មានចំណង like comment ខាងក្រោមមកបងប្អូនខ្ញុំបើសិនខ្ញុំមានពេលខ្ញុំនឹងព្យាយាមទៅឆែករកហើយអញ្ចឹងវីដេអូនេះចប់ដោយសប៉ារីបូបាយបាយ